ួយរូបដែលចូលរួមនៅក្នុងកម្មវិធីអ្នកបន្តវិញរដូវកាលទី5នេះផងដែរថ្ងៃក្រោយទៅខ្ញុំនឹងទៅប្រឡងដូចគាត់ដែរប៉ុន្តែពេលនឹងឱកាសអត់មកដល់នៅទូចដែរអញ្ចឹងទៅរងចាំឱកាសនឹងហើយក៏រងចាំថ្ងៃនេះផងដែរដែលអាចមកនិយាយនៅលើឆាកមួយនេះផងដែរដែលខ្ញុំរំពឹងទុកតាំងពីឆ្នាំរៀននៅថ្នាក់ទី7ទៀតនាងខ្ញុំឈ្មោះសាវឿនវិជការជាសិស្សមកពីវិទ្យាល័យហ៊ុនសែនស្អាងនៃខេត្តកណ្ដាលអញ្ចឹងថ្ងៃនេះផងដែរពិតជាមាននៅក្តីសោមនស្សរីករាយខ្លាំងមែនទែនដែលខ្ញុំអាចមានឱកាសមកចូលរួមសិក្ខាសាលានៅវិទ្យាស្ថាន CO និងកម្មវិធីអ្នកបន្តវេនរដូវកាលទី5នេះផងដែរដោយសារតែថ្ងៃនេះគឺមានការបោះស្រាយពីវាគមិនល្អល្អនឹងឆ្នាំជាច្រើនអ្នកអញ្ចឹងខ្ញុំទទួលបានចំណេះដឹងបបិសោតពីគាត់ទាំងអស់គ្នាបានយ៉ាងច្រើនតាក់ទងទៅនឹងវិធីសាស្ត្រដើម្បីត្រៀមយកនីតិ A ក្នុងវិទ្យាល័យក៏ដូចជាការសិក្សានៅមហាវិទ្យាល័យឬក៏សាកលវិទ្យាល័យនៅក្នុងថ្ងៃអនាគតហើយនឹងអាចខ្លាយជាអ្នកមាននៅក្នុងវ័យ30ឆ្នាំផងដែរអញ្ចឹងទាំងអស់នេះគឺសុទ្ធតែជាការបង្ហាត់បង្ហាញក៏ដូចជាការឆ្លងកាត់បទពិសោធន៍ល្អល្អពីពួកគាត់ផ្ទាល់ដែលពួកគាត់បានអនុវត្តហើយហើយយកមកចែករំលែកជូនទៅដល់អ្នកទាំងអស់គ្នារួមទាំងខ្ញុំផ្ទាល់ដោយសារតែពួកយើងទាំងអស់គ្នាគឺសុទ្ធតែមាននគរដៅសុទ្ធតែមាននៅឆន្ទៈនឹងចង់ខ្លាយជាសិស្សនិតិអេខ្លាចជាអ្នកមាននិងខ្លាចជាសិស្សឆ្នាំនៅក្នុងសាលាអញ្ចឹងមុននឹងយើងអាចខ្លាយទៅមនុស្សដែលមាននៅចំណុចពិសេសពិសេសទាំងអស់នេះបានលុះត្រាតែយើងមាននៅឆន្ទៈឆន្ទៈគឺពិតជាមាននៅលក្ខណៈសំខាន់ដែលអាចឲ្យយើងឈានទៅរកចំណុចជោគជ័យចំណុចពិសេសនៅថ្ងៃអនាគតបានប្រសិនបើយើងជាមនុស្សម្នាក់ដែលគ្មាននៅចិត្តឆន្ទៈទេយើងធ្វើការអ្វីក៏មិនអាចឈានទៅរកចំណុចជោគជ័យបានដែរប្រសិនបើយើងមានឆន្ទៈខ្វះការអនុវត្តនោះជីវិតរបស់យើងគឺស្មើនឹងសូន្យគឺស្មើនឹងអនន្តតែម្ដងអញ្ចឹងហើយមានឆន្ទៈមានគោលដៅយើងត្រូវមានការអនុវត្តវាជាប្រចាំដើម្បីឲ្យជោគជ័យជិតខ្លួនយើងជិតបង្កើយមួយទៀតផងដែរខ្ញុំក៏ចង់ខ្លាយជាបេក្ខជនមួយរូបដែលចូលរួមនៅក្នុងកម្មវិធីអ្នកបន្តវិញរដូវកាលទី5នេះផងដែរដោយសារតែខ្ញុំមើលឃើញបងស្រីលុយសុភីតាំងពីគាត់ប្រឡងខ្ញុំគាត់ថាថ្ងៃក្រោយទៅខ្ញុំនឹងទៅប្រឡងដូចគាត់ដែរប៉ុន្តែពេលនឹងឱកាសអត់មកដល់នៅទូចដែរអញ្ចឹងទៅរងចាំឱកាសនឹងហើយក៏រងចាំថ្ងៃនេះផងដែរដែលអាចមកនិយាយនៅលើឆាកមួយនេះផងដែរដែលខ្ញុំរំពឹងទុកតាំងពីឆ្នាំរៀននៅថ្នាក់ទី7ឥឡូវខ្ញុំបានមកនិយាយនឹងគឺខ្ញុំសប្បាយចិត្តហើយហើយក៏បានជួបនៅ idol ក៏ដូចជាបងបងដែលគាត់ជា recommend ជា idol ក្នុងដួងចិត្តរបស់ខ្ញុំស្ដាប់ការណែនាំរបស់គាត់ទទួលបាននៅគន្លឹះក៏ដូចជាបទពិសោធន៍និងជំនាញពីពួកគាត់យ៉ាងល្អផងដែរអញ្ចឹងថ្ងៃនេះខ្ញុំមានប៉ុណ្ណឹងហើយខ្ញុំសង្ឃឹមថាបើសិនជាអ្នកទាំងអស់គ្នាដែលមានវត្តមាននៅទីនេះឬក៏បងប្អូនមួយចំនួនដែលក៏បានមកសិក្ខាសាលាថ្ងៃនេះផងដែរកំតាន់អង្គចិត្តហើយសូមឲ្យអ្នកទាំងអស់គ្នាមាននៅចិត្តឆន្ទៈមួយដើម្បីចូលរួមនៅក្នុងកម្មវិធីអ្នកបន្តវិញរដូវកាលទី5ដើម្បីលើកស្ទួយនៅក្នុងកម្មវិធីមួយនេះក្នុងវិទ្យាស្ថាន CO ដើម្បីពោពេញដោយសិស្សឆ្នាំសិស្សមានសមត្ថភាពជំនាញនិងសិស្សដែលអាចក្លាយជាអ្នកមាននៅពេលអនាគតបានផងដែរចាខ្ញុំមានតែប៉ុណ្្នឹងសូមអរគុណនាំមកជូនដោយអ្នកបន្តវិញដល់ឱកាសដល់សិស្សនិស្សិតដើម្បីក្លាយជាអ្នកបន្តវិញរៀបចំដោយវិទ្យាស្ថាន CEO បង្វឹកនិស្សិតឲ្យក្លាយជានិស្សិតឆ្នើមបុគ្គលិកឆ្នើមអ្នកដឹកនាំឆ្នើមសហគ្រិនឆ្នើមនិងក្លាយជាអ្នកមានក្នុងវ័យ30ឆ្នាំ CEO Master Club បង្វឹកម្ចាស់អាជីវកម្មឲ្យក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលសាលាអចលនទ្រព្យ Real Estate ក្លាយជាអ្នកអាជីវកម្មកំពូលនិងជាអ្នកខ្លាំងក្នុងវិស័យអចលនទ្រព្យក្នុងប្រទេសកម្ពុជា